កែហ្មងមិនថាយើងការពារខ្លាំងប៉ុណ្ណាយើងនៅតែអាចមានហានិភ័យនៃជំងឺផ្សេងអញ្ចឹងពេលដែលពួកខ្ញុំទៅពេទ្យពួកខ្ញុំអាចខ្វល់រឿងថ្លៃចំណាយនៃពេលដែលទៅពេទ្យទេមូលហេតុមិនមែនពួកខ្ញុំអ្នកមានទេព្រោះតែពួកខ្ញុំមិនមែនអ្នកមានទេប៉ុន្តែដោយសារពួកខ្ញុំមានធានារ៉ាប់រងសុខភាពហេតុអីបានចាំបាច់គួរមានធានារ៉ាប់រងសុខភាពណាព្រោះអញ្ចឹងឯងយើងអត់ដឹងថាពេលណាកូនឈឺយើងអត់ចង់ឲ្យឈឺទេទាំងយើងទាំងកូនប៉ុន្តែយើងមិនកំណត់បានហើយឧទាហរណ៍ថាយើងទិញលើអីផ្សេងណាឧទាហរណ៍ថាយើងទិញឡានទិញខោអាវទិញស្បែកជើងឬក៏របស់ប្រើប្រាស់យើងដឹងថាវាតម្លៃប្រហែលអញ្ចឹងយើងត្រៀមលុយបានប៉ុន្តែពេលឈឺយើងអាចត្រៀមលុយបានទេយើងអត់ដឹងថាពេលឈឺនោះអត់ប្រហែលឈឺតិចឈឺច្រើនដោយសារតែជំងឺឬក៏បញ្ហាសុខភាពរបស់យើងមិនអាចកំណត់បានហ្នឹងហើយបានយើងគួរតែមានធានារ៉ាប់រងសុខភាពផង